អាយរ៉ាំចិនម៉លីនអ្នកនាំពាក្យក្រសួងយុត្តិធម៌បានប្រាប់ BTV ថាមកទល់ពេលនេះសមត្ថកិច្ចបានសហការជាមួយស្ថាប័នតុលាការចាត់វិធានការទៅតាមនីតិវិធីច្បាប់លើជនត្រូវចោទជាអតីតសមាជិកនិងអ្នកគាំទ្រអតីតប៉ាសង្គ្រោះជាតិជាច្រើនអ្នកពីបទសមគំនិតដែលបានធ្វើសកម្មភាពមិនមែនជាការអនុវត្តសិទ្ធិសេរីភាពតាមប្រជាធិបតេយ្យឡើយតាមមាត្រា453នៃក្រមព្រហ្មទណ្ឌការចោទប្រកាន់និងការឃុំខ្លួនអតីតសកម្មជនបក្សសង្គ្រោះជាតិមកក្តាប់តូចហ្នឹងពាក់ព័ន្ធទៅនឹងបទរួមកំណត់ក្បត់ហ្នឹងគឺធ្វើឡើងត្រឹមត្រូវទៅតាមនីតិវិធីច្បាប់ដែលមានជាធរមានដោយផ្អែកទៅលើអង្គហេតុនិងអង្គច្បាប់ត្រឹមត្រូវណាបើន័យថាសកម្មភាពរបស់អ្នកទាំងអស់នោះមិនមែនជាការអនុវត្តសិទ្ធិសេរីភាពផ្នែកនយោបាយតាមបែបប្រជាធិបតេយ្យនោះទេក៏ប៉ុន្តែជាការប្រព្រឹត្តល្មើសទៅនឹងច្បាប់ដែលមានបញ្ញត្តិនៅក្នុងក្រមព្រំទានព្រះរាជាណាចក្រកម្ពុជាជាពិសេសគឺមាត្រា453ហ្នឹងណាពាក់ព័ន្ធទៅនឹងការរំកំណត់ក្បត់អញ្ចឹងទេវិធានការរបស់សមត្ថកិច្ចនៅពេលកន្លងមកនេះគឺជាការអនុវត្តច្បាប់សុទ្ធសាធដើម្បីទប់ស្កាត់និងបង្ក្រាបអំពើដែលជាបទល្មើសហើយដើម្បីថែរក្សាសន្តិសុខនិងសណ្តាប់ធ្នាប់សង្គមមិនមែនជាការរឹតបន្តឹងសិទ្ធិសេរីភាពផ្នែកនយោបាយនោះទេអាយដាមបានបញ្ជាក់ទៀតថាជនពាក់ព័ន្ធផែនការទុច្ចរិតប្រសិនអ្នកទាំងអស់នោះបានសហការជាមួយសមត្ថកិច្ចនោះពុំត្រូវទទួលរងការចាប់ប្រកាន់ឡើយដោយយោងមាត្រា554នៃក្រមព្រហ្មទណ្ឌប៉ុន្តែបើអ្នកទាំងឡាយណាបានសារភាពបន្ទាប់ពីការចាប់ប្រកាន់របស់តុលាការនឹងអាចទទួលបានការសម្រេចឲ្យឋិតនៅក្រៅឃុំជាបណ្ដោះអាសន្នឬទទួលបានការសម្រាលទោសដែលជាឆន្ទានុសិទ្ធិរបស់ចៅក្រមអ្នកនាំពាក្យរូបនេះមានចំណើថាប្រជាប្រដ្ឋភិជាច្រើននឹងមិនចូលរួមផែនការទុច្ចរិតក្បត់ចិត្តឡើយប៉ុន្តែបើទោះជាមានក្រុមមួយក្តាប់តូចក្តីក្រសួងពាក់ព័ន្ធនឹងចាត់វិធានការឲ្យខណ្ឌតែបានព្រោះអំពើនេះនឹងបង្កផលប៉ះពាល់ដល់សន្តិសុខជាតិហើយក្នុងនាមអ្នកនាំពាក្យគឺខ្ញុំជឿជាក់ថាប្រជាពលរដ្ឋកម្ពុជាភិជាច្រើនលើសលប់នឹងគេបានដឹងពីផែនការក្បត់ផែនការទុច្ចរិតក្នុងការផ្ដួលរំរត់ថៃបានហ្នឹងហើយគេក៏មិនមានការចូលរួមអីពាក់ព័ន្ធទៅនឹងផែនការទាំងអស់នោះដែរមានតែក្រុមជ្រុលនិយមមកក្តាប់តូចហ្នឹងទេណាដែលចូលរួមសកម្មភាពទាំងអស់ហ្នឹងហើយអ្នកទាំងអស់ហ្នឹងមិនមែនមិនដឹងថាទង្វើទាំងអស់ហ្នឹងគឺល្មើសច្បាប់ទេក៏ប៉ុន្តែនៅតែអនុវត្តតាមផែនការទាំងអស់ហ្នឹងទៀតណាដោយអាចថាញុះញង់អាចថាលងតាមការសន្យាការញុះញង់របស់ក្រុមមេដឹកនាំរបស់គេណាឬមួយក៏ដឹងដែរក៏ប៉ុន្តែធ្វើតាមផែនការដែលក្រុមមេដឹកនាំបានរៀបចំក្នុងន័យដើម្បីសាកកម្លាំងជាមួយសមត្ថកិច្ចនិងបង្កនៅភាពចលាចលតាមផែនការដែលមេរបស់គេបានដាក់មកអញ្ចឹងយើងឃើញថាមានតែមួយក្តាប់តូចហ្នឹងទេក៏ប៉ុន្តែយើងឃើញថាអ្នកដែលចូលរួមទាំងអស់ហ្នឹងបានភ្ញាក់ខ្លួនហើយចូលមកសារភាពជាបណ្ដាបណ្ដាហើយហើយយើងសង្ឃឹមថានឹងមានអ្នកដែលពាក់ព័ន្ធជាច្រើនទៀតនឹងចូលមកសារភាពហើយធ្វើការសហការនិងផ្ដល់ព័ត៌មានដល់សមាជិកក្នុងការបន្តនីតិវិធីចំពោះអ្នកដែលពាក់ព័ន្ធដល់ទីទៀតចំពោះបុគ្គលឬក្រុមមេដឹកនាំដែលចូលរួមផ្ទាល់ក្នុងការរៀបចំផែនការធ្វើរដ្ឋប្រហារត្រូវផ្ដន់ទោសពីបទឧបឃាតតាមមាត្រា451និង452នៃក្រមព្រហ្មទណ្ឌដែលដាក់ពន្ធនាគារពី15ឆ្នាំទៅ30ឆ្នាំហើយបើជនល្មើសជាអ្នករិះគន់សាធារណៈត្រូវដាក់ពន្ធនាគារអស់មួយជីវិតបុគ្គលដែលចូលរួមក្នុងគម្រោងធ្វើរដ្ឋប្រហារផ្ដួលរំលំរាជរដ្ឋាភិបាលត្រូវជាប់ពីបទរំកំណត់ក្បត់តាមមាត្រា453នៃក្រមព្រហ្មទណ្ឌដែលត្រូវផ្ដន្ទាទោសពី5ឆ្នាំទៅ10ឆ្នាំ
ហើយបាបុគ្គលនោះជាមន្ត្រីសាធារណៈត្រូវជាប់ពន្ធនាគារពី10ឆ្នាំទៅ20ឆ្នាំ។